Bên vậy về hướng sờ lỏng châu thay tục chặt lên xì stò của tham miên châu thay rong ngay một. สำคัญมาเลือกนี้จะบอกแค่ reclining ใส่ขนาดต้นสูงให้ตะลีสูงกุ้ยเบิร์นใหญ่เป็นหูฟังก์ชันไม่เนี่ยจอง full option หมด Giờ tới đây con vậy mình chân cứ tháp full option cứ tẹt tông chỉ mùi đường sờ lỏng ní cái bụng bẹt mau chỉ mùi đường cup holder để bảo ai đã kéo tật dạng nghe luôn ở bên mưa con này chân á conเอาให้cái miền ba lại trái đã ai sạ mòประดาบ้านmưa con này chân aiสำคัญมีขังกระดานนี่มีเหลือมีขันโซสตอได้คือทาทมตะลีไอ้ด่าแต่เล่มเส้นเชี่ยเรือหวานไอ้เผาแผลบ้านการตายไปแซ่เต้นน้องว่านักกินเหรอเนี่ยคือเกมเมียนบทต้องได้ยังไอ้กัดเสมียเชื่อส่งตายมา180 độ รวมជាមួយ នឹង USB port និង Type C port ដែលបងអាចលេងបដាសាកថ្មបដាគឺថាមកឈុតនេះ special មែនតើហ្មងហើយសម្រាប់សឡុងទៅនៅមួយឈុតនេះដែរបងចង់ទិញជាឈុតចេះក៏បានបងចង់ទិញជាទំហំអង្គុយ2នាក់ឬក៏ហៅថា Love Seat នេះក៏បានចង់ទិញទំហំអង្គុយម្នាក់ឯងក៏បានដែរគឺថាមួយឈុតនេះគេមករហូតដល់3ទំហំគឺមានទំហំអង្គុយ2នាក់ទំហំអង្គុយ3នាក់និងទំហំអង្គុយម្នាក់ឯងហើយមួយឈុតនេះដែរជាប្រភេទ auto reclining បងអញ្ចឹងប្រើប្រាស់លើអគ្គិសនីគ្រាន់តែបងចុចទៅអាចសម្រាប់ជើងហើយសម្រាប់ខ្នងបានសឹងតែ180 độ បងនិយាយពីសាច់កណាត់គេវិញជាប្រភេទសាច់កណាត់កាំមញ៉ៃគឺថាតូនតិចហើយអត់ងាយដាច់លហើយទៅណាអញ្ចឹងសម្រាប់បងណាដែលកំពុងតែស្វែងរកឈុតសឡុងមួយឈុតដាក់នៅក្នុងគេអត្ថាណាខ្ញុំសូម recommend មួយឈុតនេះជូនបងព្រោះថាបានមួយឈុតនេះទៅបង្កើនសម្រស់នៅផ្ទះបងឲ្យស្អាតបានមួយកម្រិតទៀតជាពិសេសធ្វើឲ្យការរស់នៅកាន់តែស៊ីវិល័យអញ្ចឹងបើសិនជាចាប់អារម្មណ៍សឡុងមួយឈុតនេះអាចមកមើលផ្ទាល់នៅ showroom របស់ Sister បាន Sister see you bye bye ชอบបងមិនเคยប្រាប់បើសិនជាបងតែជាឈរតែទទួលបានខ្នែចំនួន4ទៀតណា